វត្តសាស្ត្រខ្មែរអំឡុងពុទ្ធសករាជ2052ឬសករាជ1508មានចលនាតស៊ូមួយកើតឡើងស្នេហាមួយផុសឡើងរវាងព្រះរាជានិងស្រីសនារីស្រស់ស្អាតវណ្ណៈពលព្រះដុំថ្មคล้ายជាដុំពេជ្រពីវណ្ណៈពលព្រះតូចទាបក្នុងសង្គមคล้ายជាស្នំឯងរឿងដែលមិនធម្មតាវានឹងមិនធម្មតានៅពេលថ្ងៃណាមួយនោះអាចកំបាំងអសេរពឹសនៃមនុស្សមួយក្រុមនេះពោពេញដោយល្បិចពឹសពុលភាពស្លន់ស្លោអបាយកលក្នុងល្បិចដីសអក្រិតជួជាតិរបស់ពិជ័យហោរាឬតើក្នុងនាមវណ្ណៈពលព្រះត្រូវសម្រេចចិត្តបែបណាចូលបាឯងទៅទិសបូនោះចុះដើម្បីយុត្តិធម៌ការរើបំរាស់ប្រយុទ្ធលើសមរភូមិមិនអាចគេចផុតចលនាគ្រប់គ្រងតស៊ូវណ្ណៈសង្គ្រាមផ្ទៃភ្នំត្រូវបានកើតឡើងល្បិចយុទ្ធសាស្ត្រកូនអុកចុងក្រោយឯងដឹងអញដឹងឯងរឿងលួងព្រះស្ដេចកខ្សែភាពយន្តខ្នាតធំមហាសាលបាញ់ចាំងក្នុងពេលឆាប់នេះ